អត់ចូលចិត្តជាមួយអ្នកចាក់ជើងក្រោមទេបាត់បង់ពេលវេលាគាត់ច្រើនពេលវេលានៃការប្រកួតច្រើនតែខូចជើងហើយចប់ហើយតម្រៃខ្លាំងហើយគឺខ្លាំងជើងដាក់ជើងអត់ទៅមុខរួចតម្រៃដេកហើយ When I get like this, I can't be around you. I'm too little to dim down and out. ឡើយមើលប៉ះដុំកៅដាម្ដងគាត់ថាគាត់ប្រាប់ខ្ញុំកាលពីម្សិលមួយថ្ងៃគាត់ថាគាត់ព្យាយាមកិច្ចមិនចង់ជួបទេកីឡាករលេងជើងក្រោមដៃផងជើងផងដូចជាថុលមករាតែបើប៉ះជាមួយដុំកៅដានេះគាត់នឹងប្រើបច្ចេកទេសជាគោលប្រើបច្ចេកទេសជាគោលហើយមើលតាមស្ថានភាពបាទអញ្ចឹងតាមមើលរបស់គាត់គ្រប់គ្រងស្ថានភាពលើសង្វៀនទាំងអស់គ្នាបាទដុំកែដាហើយជាមួយឆ្នាំជាងមុនល្អមែនតើល្អខ្លាំងហ្មងបាទគាត់បានឆេមពៀនចាញ់ទីម៉ាក៏ពិតមែនមាន3រូបដែលខ្ញុំចាំជាប់ភ្នែកណាមានឆៃសារ៉ាមានទុំកែដាកាលវគ្គប្រកួតដើមខ្សែក្បាត់នៅប៉ុស្តិ៍យើងហ្នឹងបាទគឺចាំជាប់ភ្នែក13នាក់ហ្នឹងគឺមីលក្រូចមែនតើបាទតែដល់ចុងបញ្ចប់យើងអូនចាញ់ទីម៉ាទាំងអស់បាទមែនតែប៉ះពោះស្អីវិញយើងទេស្អីវិញដតីក៏ដុំកែដាប៉ះទីម៉ាដៃគ្រាប់តែចាញ់ទីម៉ាដូចគ្នាបាទចាញ់វគ្គចុងក្រោយដូចគ្នាអាយយឥឡូវកោះបាត់ហើយហ្នឹងលោកហេងសេរីគាត់កោះបាត់ហើយកៃកោះបាត់ហើយតែគាត់កោះទេមិនអីទេកោះឲ្យវិលមុខមើលទៅពិសៃវ៉ាជាមួយរ៉ាំបយគឺចៅបយយើងនេះបាទចៅបយពួកគាត់មកមុខគាត់មិនត្រូវស្រស់ប្រហែលទេបាទគាត់កើតអីតែដល់ពេលឡើងលើខ្សែវៀនអត់តមងាយស្លាប់ទេណាបាទដាក់ខ្មែរយើងចង់ចាប់វិញចង់យ៉ាក់វិញទឹកទី1ស្ទាបស្ទងគ្នាច្រើនដុំកែដាក៏ព្យាយាមបញ្ចេញវិជាគុណរបស់ខ្លួនឲ្យល្អដូចវិញឲ្យល្អឡើងដូចដើមវិញដែរបាទរៀងកាំងតិចដែរហ្នឹងខានឡើងខ្សែវៀនយូរហើយរាល់ដងថា2សប្តាហ៍ឡើងម្ដងហើយលេខចាក់ជើងក្រោមវិញភិតសៃហ្វានេះចង់ញយតិចដែរចាក់ជើងក្រោមសងតែដុំកែដាលើនេះគាត់រឹងល្អចំហគាត់ល្អព្យាយាមដាក់ពោះទឹកតែឡងឃុំវិញឃុំភិតសៃហ្វាមើលទៅក្រាស់ល្អណាស់ឆ្វេងវត្តមួយទៀតដុំកែដានេះមកតាំងចិត្តទាំងពីរនេះទាំងចៅបយតាំងចិត្តដូចគ្នាភិតសៃហ្វាក៏ដូចគ្នាពួកគាត់មកចាញ់បាទមកចាញ់ឥឡូវនេះទៅរួចមួយណាបាទទៅរួចមួយហើយចៅបយទៅផុតមួយហើយនៅមិនឃើញចៅបយសំតកបាទធម្មតាទេប្រៃបាក់ខ្ញុំយកត្រាគាត់ចាក់ប្រមាណជើងនោះឲ្យចំកន្លែងល្អដែរចូលវាយកែងមុខមួយរបស់ដុំកែដាព្យាយាមចូលចង្គង់ដុំកែដាចាក់មួយយកដៃបិទhơi lênខ្លួនបាត់បិទhơi lênខ្លួនដុំកែដាព្យាយាមអោនចាប់ទាញមកវិញចង្គង់ស្ដាំមួយទៀតព្យាយាមកាច់យកដៃបិទhơiចិត្តតែម្ដងបាត់លោកអិនខេមរិនបាទព្យាយាមសម្រួលកីឡាករទាំងពីរសារឡើងវិញឆ្វេងមួយរបស់ភិតសៃហ្វាហើយក៏ចាប់ទឹកទី1ខេត្តកណ្ដាលបាទនៅរាជធានីភ្នំពេញក៏អាចមកទីក្រុងភ្នំពេញមកទស្សនាផ្ទះគំរូបាននៅឯក្នុងបរិវេណរោងចក្រដំបូលខៀវផ្លូវវែងស្រេងរាជធានីភ្នំពេញបាទមកតាមផ្លូវ2004ហ្នឹងមកឃើញហើយបាទលោកអ្នកទាំងជិះនឹងឃើញរោងចក្រដំបូលខៀវទី2នៅក្រុងដូនកែវជាប់នឹងសាខាក្រុមហ៊ុន ISI Steel ខេត្តតាកែវទី3នៅស្រុកកំពង់សៀមជាប់នឹងសាខាក្រុមហ៊ុន ISI Steel នៅកំពង់ចាមបាទទៅតាមដានសិនទស្សនាសិនចាំសម្រាប់ចិត្តជាក្រោយបាទផ្ទះមេគង្គផ្ទះគំរូផ្ទះសម្រាប់គ្រួសារខ្ញុំផ្ទះមេគង្គជាផលិតផលរបស់ក្រុមហ៊ុន ISI Steel បាទយើងចូលដល់ទឹកទី2នេះភិតសៃហ្វាកាច់ដុំកែដាត្រេតវិញដែរព្យាយាមចូលកែងឆ្វេងតែវាយនៅស្រាននៅឡើយទេវាយពោះទឹកភិតសៃហ្វាវាយខាងលើដុំកែដាជុំកែងមកវិញដែរបាទជង្គង់លោបពីខាងក្រោយដែរបាទអត់កម្លាំងស្មើគ្នាអត់អីទេកុំឲ្យថាចាញ់កម្លាំងតែហ៊ានចាញ់កម្លាំងគេគឺចាញ់ជង្គង់តែម្ដងព្រោះថៃកីឡាករថៃមួយណាក៏ដោយក៏គាត់ប្រកែក្នុងការប្រើជង្គង់គាត់ស្ដាំមួយរបស់ភិតសៃហ្វាគាត់ស្ដាំសងវាយស្ដាំវិញរបស់ភិតសៃហ្វាដុំកែដាវត្តកែទម្លុះឃុំរបស់ភិតសៃហ្វា
นมกระดาบุกกงมวยเทียนเอาอยู่บัดจะโกงพิษสายฟ้าตดไปยาวซองวิ่งโจไวไก่มวยเทียนโอ้ยเติมบันตรมตะคมดิรอดดำไวซองวิ่งพิษสายฟ้าจะโกงดำระบาดนมกระดาปีจะโกงพิษสายฟ้าจะยิ้มเตี้ยนมกระดาตีนักบุกจะโกงซองไว้ดาเติมดิซองจะโกงแหนมวยนมกระดาเองขังให้บัดขังให้เขาไปไก่กัวป่าจะโกงระบาดพิษสายฟ้าไว้เนี่ยมวยปากไก่จะโกงมวยบานไก่จะโกงนมกระดาจะโกงนมกระดาถอยสันบัดเติมปีจะโกงถอยสันโจไฟไก่มวยเตี้ยนโอ้ยจะโกงข้อระบาดพิษสายฟ้าสายฟ้าตีนนมกระดาโยนจะโกงบกพิษสายฟ้าล่างจะโกงเลือล่างจะโกงมันจะตายล่างอ่ะตอนไฟไก่มันจะตายก้อระบาดนมกระดานั้นเจงกาวใส่เวียนจำดาวจุดจะได้บัตรตรมปีตะกูนี้ได้เรื่องถอยติ๊กสายเฉพาะไทยกิโจปีก่อนจะข้างกราวมวยสันโตใบข้างเลือบานมาได้บัตรไปข้างเลือน้องกระดาชอตรังจับมือพิษใส่ฟ้าโจวัดเวงมาได้เดือนน้องกระดาโยนไอตุลบัดกาโยนไอตุลบัดโอ้ยบัดเงยเติมปิ้งมาเติมปิ้งให้ยายตัวเลยจอมเติมดีปีบาสำหรับกูจงกราวนี้ของนักกรมหุ่นไอเอสไอเสียเลือกตั้งจัดอุปถัมภ์ขนมมันจำนวน10,000 เดียวบ้านมัน10,000 เดียวไปตึกใจเรียนกระล้วนแน่ต้มกาวดาแน่ไอ้กองไก่ทองมาตบลูบ้านบนพิษใส่ฟ้าโจวิ่งต้มกระดาจะกงจับเชือกมัดซ่องเชือกตัดตีมาข้างในวิ่งดูกระล้วนไอ้โยจะวิ่งไฟไก่ตกมวยเตียดสรุปหน้ารีบไปถ่ายบ้านไอ้ต้มกระดาไก่กัวจะกงต้มกระดาบ้านกรณีโจคือไปถ่ายต้มกระดาลีดูคืนเดียร์ยังลีโจจับตะไวไก่เติมแต่เชียร์สบายกันดาอาวุธนั่งสำระมาขายเชียร์ไอ้จังสมบัติใจอย่างพดเอาเนี้ยบานสกอร์ด้วยเจ็ดโอ้โหไอ้หนึ่งด้วยเจ็ดเชียมติ๊กมาโอ้แต่เบอร์ไก่ไงมันไปจะกงซองมันจอมมันไหนพิษสายฟ้ากับพีตัวตั้งปีแน่ได้มาลองไก่ยังจะโกงมีประสิทธิภาพป่าพายคนนี้นะลูกเย็นมานะมาแต่ทำไมจังกำลังคือทางไทยก็ตามจะโกงไงไฟไก่มวยเทียนอาวุธนมกระดาษไอ้เจ๋เมื่อได้เห็นแฟลชพินตีไอ้ได้ระเบิดตีไอ้กบโลจำจัตรากูบุยบ้านใบตะก่อลิงขั้นกำลังเนื้อปิ้งโตบ้านโหดจังเป็นแล้วในประดายก็คือดาวกำลังกำลังคูลมองไวปรำตึกคือเอ๋ยเจได้สร้างกำลังบ้านปรำตึกไวไก่มวยเดียดระบอดดมกันจะกุ้งพิษใส่ฟ้าไว้เนี่ยพิษใส่ฟ้าพวกมันจะกุ้งไม่จอมล้อนะยังปลาเจงจานแต่ยังอัดบานพอลกูแต่เป็นจารณาได้นะว่าเตยยังมวยบานพอลอาจจะจำนังเชียงอดมวยเดียดระบอดพิษใส่ฟ้านำมาได้ระบอดดมกันรอดิจะกุ้งพิษสายฟ้าจะกุ้งดมกระดาษของเบอร์เนี้ยไปจะกุ้งลงอย่างไรรู้ได้ตั้งปีดมกระดาษโจไปมาน้องบ้านกลางก็กูจำกราวนี้ถ้าพายคนนี้แบบตรึกลางเขากลางโดยคนนี้จังเนี่ยตะใบตะปูนตะปรำเนี่ยแต่เนี่ยน่าสำรับพลังเชียงตรึกเจินเชียงคือสุดทนเจ้าน่ะโจไวมวยเดียนมาได้โอ้ยจะกงซองไม่พิษสายฟ้าจะกงต้มกระดาจะกงพิษสายฟ้าไม่แน่จงตั้งไอ้ตัวตะเกียบรองจำตะจวงนี่
មើចប់ទឹកទី4បាត់ហើយរបស់ដុំកៅដាលីតាំងពីទឹកទី1មកអត់តាន់ធ្វើអ្វីទៅលើពិតសៃហ្វាបានទេនេះបាត់ហើយនេះកាត់ចូលដល់ទៅហើយបាទហើយទៅនេះដុំកៅដាគាត់បុកមកទៅផឹងយកបាទតែចង្វាក់ខ្លះក៏ចេញទៅរៀងផ្ទាស់អត់ចំគោលដៅមើលទៅដុំកៅដាគាត់នៅបាត់វិជាគុណមួយទៀតអត់តាន់ឃើញបញ្ចេញមកកៅដៃសាប់បាទរដងដៃគាត់តែចេញមកសាប់លឿនមិនក្រៅ4 5 6ដៃទេអានេះអត់តាន់ឃើញចេញទេបែងដូលអត់តាន់ដូលធ្វើមួយចាប់អូទៀតកុកដុំកៅដាពេញតែម្ដងភិតសៃហ្វាសងមួយដូចគ្នាអត់ចង្គង់របស់ភិតសៃហ្វាមួយទៀតមុននឹងលោកអញ្ញាកដាសម្រួលសៃហ្វាចូលឯងមុខកណូតរបស់ដុំកៅដាវាយពួនទឹកមួយតោះតាមចាប់ជើងរបែសងតាមវិញចាប់ជើងរបែដូចគ្នាវាយពួនទឹកសងវិញចង្គង់វិញដូចគ្នាចាប់ចង្គង់ជាប់បាទសងចង្គង់វិញភិតសៃហ្វាអុកមួយទៀតតែខុសដុំកៅដាពីយើងកាច់វិញសងចង្គង់ឆ្វេងបាទតាមផ្លូវកែងមួយទៀតតាត្រូវទេបាទកែងបានត្រឹមតែឆាបទៅលើដងខ្លួននឹងព្រៃមុខរបស់ភិតសៃហ្វាចង្គង់របស់ភិតសៃហ្វាចង្គង់ដុំកៅដាចង្គង់ម្នាក់មួយចង្គង់ភិតសៃហ្វាកែងកោះរបស់ដុំកៅដាកែងដុំកៅដាចង្គង់ភិតសៃហ្វាចង្គង់ដុំកៅដាទាញជាងយ៉ាគ្នាមួយទៀតកែងមួយទៀតដុំកៅដាចង្គង់ភិតសៃហ្វាចង្គង់ដុំកៅដាចង្គង់ភិតសៃហ្វាកែងកោះដុំកៅដាអូយបាទបាក់មកអត់ព្រមគ្នាមែនគូនេះបាទនៅខ្សែកដាសិនបាទតែចិត្តមិនព្រមចាញ់គ្នាណាអត់ព្រមចាញ់គ្នាទេវាយពួនទឹកមួយសិនដុំកៅដាចិត្តលើ100ហើយបាទអាយ៉ាពិសេសហ្វាមើលលើលាក់ស្ទុំដុំកៅដាសល់ទឹកចិត្តពីការគ្រប់គ្រងបងប្អូនកម្ពុជាយើងតាមមួយទៀតអូយលេងដូចគ្នាដូចយើងអស់ដូចគ្នាគាត់ណាដុំកៅដាសល់សម្លេងគ្រប់គ្រងពីបងប្អូនអ្នកទស្សនានេះតែក៏មកទស្សនាផ្ទាល់អញ្ចឹងបានមានពេលថាប្រគួតម្ដងបងប្អូនមិនបុកគ្នាខ្លាំងឥឡូវពេទ្យស្រីផាគេដកដង្ហើមហើយតាបលែឱកាសហ្នឹងកៅដាបាច់បាត់បង់ឱកាសដេញមកក្រៅទៀតទៅអត់កៅដាអស់ដែរណាតែចង្គង់ភិតសៃហ្វាចង្គង់ដុំកៅដាចង្គង់ភិតសៃហ្វាចង្គង់ដុំកៅដាភិតសៃហ្វាចង្គង់ដុំកៅដាចង្គង់អត់ចាប់ទាញមុខមួយទៀតតបិទតទីហើយបាទតទីតែតគឺអស់រៀងខ្លួនហើយតទីគឺថាលែងចោលអត់កែដើរចូលភិតសៃហ្វាថយ3ម៉ែត្រចាំមុនចាប់ទឹកទី4 Se llama de apellido Vitorino បាទយើងមកទស្សនារូបភាពចុងទឹកទី4នេះអូយជង្គង់ទៅជង្គង់មកនេះភិតសៃហ្វាអុកពេញដុំកែដាកោះហៅកោះបាទអុកដល់គេយើងបានកែកោះយកផងដែរសងពេញដូចគ្នាបាទលាក់អុកអ្នកទាំងពីរនិយាយទៅចាប់ការព្រោះនេះមិនបាយអាថ្ងៃដូចគ្នាទេបាទចាប់ដូចគ្នានេះពេញសងអានេះខុសភិតសៃហ្វាទឹក4នេះអុកពេញបានច្រើនដងជាងដែរអុកដូចគ្នាតែទឹកភិតសៃហ្វាអស់លេងតែដុំកែដានៅដើរចូលតែសុខហើយគេឲ្យបែបចែកគេទៅលើចំហកម្លាំងតែយើងទុនដល់ដួលបែបទូននឹងបន្ទុកនឹងចាញ់ហើយតែបើយើងមានចំហទល់រហូតទៅលើការឲ្យវាយចូលវិញហើយបន្ទុកបាទហើយក៏សូមអរគុណដល់ផ្ទះមេកុងបាទផ្ទះមេកុងបងប្អូនអាចទស្សនាផ្ទះគំរូមេកុងនៅទីតាំងបាទក្នុងបរិវេណរោងចក្រដំបូលខៀវផ្លូវវែងស្រីយើងទៅទីភ្នំពេញហើយនៅតាកៅមួយទៀតសាខាតាកៅបាទនៅក្រុងដូនកៅជាប់នឹងសាខាក្រុមហ៊ុន ISI Steel ហើយនៅខេត្តកំពង់ចាមគឺនៅស្រុកកំពង់សៀមជាប់នឹងសាខាក្រុមហ៊ុន ISI Steel បាទផ្ទះមេកុងសម្រាប់គ្រួសារខ្ញុំផលិតផលរបស់ក្រុមហ៊ុន ISI Steel បាទទស្សនាទឹកចុងក្រោយគូពិសេសចុងក្រោយពេទ្យសៃហ្វាលូតជង្គង់ហោះចូលបុកបាច់ជង្គង់ពីរជង្គង់ដុំកៅដាអោបជាប់អញ្ញាកដាមកតាមប្រលេះតាមរបស់កៅដាជង្គង់ហោះរបស់ពេទ្យសៃហ្វាកែងរបស់កៅដាកែងកៅដាជង្គង់ដោកែងហើយពេលនេះបាទលេចលើចាញ់ក្រោមមានលើពេទ្យសៃហ្វាថាលេងតែជង្គង់ទេតែកៅដាមានជង្គង់និងមានកែង
ចូលទីក្រុងបើកាយចូលកាយជើងទាស់យ៉ាងណាបំបាយតាត់ចូលតាល់សងវិញកាយអើយកាយមិនចង់ទុនហើយបាទកាយស្ដាំរបស់កាយតាកាយទៀតគង់មិនខ្វល់វល់ហើយបាទទឹកកាយបារៀងវល់ហើយពីកាយខាងនេះឲ្យទឹកបោះពីសាយបាថាបោះចូលទៀតចូលមកឆាក់ត្រូវដែរមិនចូលមកបានបន្ទួយណាបាទរៀកជាប់អប់ទៅនឹងជ្រុងលាស់ខ្លួនចេញប្រើជង្គង់រៀងខ្លួនពីសាយបាជង្គង់កៅដារៀកឲ្យជាប់កណ្ដាលសម្រាប់ឃើញដៃជាប់ខ្សែរេងក៏បំបែកពេលវេលាដល់សល់1នាទីទៀតបាទទឹក5ទាត់ម្នាក់មួយជើងកែដាទាត់ជើងក្រោមធ្វើឲ្យពេទ្យខ្សែវ៉ាដួលចង្អាត់ងើប៉ុនខ្សែរេងកែដាចូលរើចង្វាក់ល្អដើម្បីសន្យកបន្ទុកអ្នកមួយជើងដងទៅសមកបោះទៀតចូលពីរជើងហើយម្នាក់ទាត់ស្របគ្នាពីរលើកក្នុងទឹកនេះតែអ្នកដែលធ្វើបានល្អគឺកៅដាបាទធ្វើឲ្យពេទ្យសាយហ្វាស្ទើរតែដួលចង្អាប់ចង្អើទៅក្រោយតែដួលមិនដល់គូតមិនដល់ដីទេគូតមិនដល់រេញទេតែស្ទើរនឹងដួលដល់ទឹកទី5ហើយ បាទឥឡូវនេះមុននឹងជ្រាបពីលទ្ធផលសម្រាប់គូទី5នេះសូមសម្លេងខ្លាំងមួយទៀតមកដល់អ្នកទាំងពីរ Remix by Mr. Tira អូយជក់ចិត្តមែនតើខ្ញុំនៅខាងក្រោមជាមួយលោកយ៉ែនម៉ៅឌូអត្ថាធិប្បាយមិនចង់តន់ទេកែវតាមានកែងមានជង្គង់មានជង្គង់អាស្ភៀតសាយហ្វាក៏មានជង្គង់ដោតយកដូចគ្នាយ៉ាងណាក៏ចាំតាមដានលទ្ធផលចៅក្រម5រូបដែលផ្ដល់ពិន្ទុនៅខាងក្រោមវ៉ាវហត់ជំនួសកីឡាករទាំងពីរមែនតើបាត់ចិត្ត2ខែបាទបាត់ចិត្ត2ខែដេកែងដោយសារកែងរបស់គាត់ប្រើច្រើនពេកដេជាបាកែងឥឡូវដូចទៅបាន 90% បាទបាន 90% បើ 100% វិញហើយជាឆេះហ្មងកែងនេះហៅកម្ដៅសេចដុំកែងសិនបាទកម្ដៅសេចដុំបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីចៅក្រមទាំង5រូបបានផ្ដល់បន្ទុកមិនដូចគ្នាទេដោយមិនឯកច្ឆន្ទវ៉ាវដូច្នេះជ័យជំនះ3-2បានមកលើបង្គោលខៀវទីសាយហ្វាបាទហើយក៏សូមគោរពខាងក្រុមហ៊ុនពីក្រុមហ៊ុនបាទគឺម្នាក់ 100000 រៀលបាទអរគុណដល់ក្រុមហ៊ុន ISI Steel ដែលតែងតែលើកទឹកចិត្តដល់កីឡាករគុនខ្មែរនិងកីឡាករគុនថៃបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីដោយសារតែ